បាទសួស្តីសួស្តីបងប្អូនសាសនាសាទាំងអស់បាទស្វាគមន៍មកកាន Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្របាទគឺ Channel Mass បាទថ្ងៃនេះដែរជួបជាមួយនឹងលោកគ្រូរូបវិជាណាបាទសូមជូនជំពូកទី3អគិសនីនិងម៉ាញេទិកបាទមេរៀនទី1ដែនម៉ាញេទិកនិងកម្លាំងម៉ាញេទិកបាទបាទលេខ1ប្រភពម៉ាញេទិកបាទស្អីទៅជាម៉ាញេទិកបាទម៉ាញេទិកចង់សម្ដៅទៅលើយើងមើលណាអ្វីៗដែលមានលក្ខណៈឆក់ឆក់ទីនេះណាហ្នឹងគឺម៉ាញេទិកណាបាទអញ្ចឹងយើងមើលប្រភពម៉ាញេទិកបាទប្រភពម៉ាញេទិកមានមេដែកចរន្តអគ្គិសនីហើយនិងផែនដីបាទអញ្ចឹងយើងឃើញហ្នឹងមេដែកគឺឆក់ចរន្តអគ្គិសនីគឺឆក់ដែរហើយផែនដីគឺឆក់ដែរណាអញ្ចឹងប្រភពនៃដែនម៉ាញេទិកគឺមាន3ហ្នឹងមេដែកចរន្តអគ្គិសនីហើយនិងដែនម៉ាញេទិកបាទឥឡូវយើងមើលមេដែកមុនសិនណាស្អីទៅមេដែកបាទមេដែកដែលយើងទម្លាប់ថាហៅថាដែកឆក់ដែកឆក់នោះបាទមេដែកគឺជាវត្ថុដែលអាចឆក់កំទេចដែកបានអាហ្នឹងគេហៅមេដែកហ្នឹងណាបាទមេដែកមាន2ប្រភេទគឺមេដែកធម្មជាតិហើយនិងមេដែកសិល្បៈនិមិត្តមេដែកធម្មជាតិចង់សម្ដៅទៅលើមេដែកដែលកើតឡើងដោយឯងឯងណាបាទហើយមេដែកសបនិមិត្តគឺជាមេដែកដែលមនុស្សជាអ្នកបង្កើតបាទតោះយើងចូលដល់ចំណុចលេខ2ដែនម៉ាញេទិកនៃចរន្តអគ្គិសនីអញ្ចឹងដែនម៉ាញេទិកនៃចរន្តអគ្គិសនីគឺចំណុចកគឺយើងនិយាយពីដែនម៉ាញេទិកនៃចរន្តត្រង់អញ្ចឹងដើម្បីទទួលបានដែនម៉ាញេទិកនៃចរន្តត្រង់យើងគ្រាន់តែឲ្យចរន្តអគ្គិសនីផ្លាស់ទីក្នុងខ្សែចម្លងត្រង់នោះយើងទទួលបានដែនម៉ាញេទិកនៃចរន្តត្រង់ហ្នឹងណាបាទតោះឥឡូវយើងមើលពេលមានចរន្តឆ្លងកាត់ខ្សែចម្លងត្រង់ណាដាក់ខ្សែចម្លងត្រង់នោះមជ្ឈដ្ឋានជុំវិញខ្សែចម្លងត្រង់កើតនៅដែនម៉ាញេទិកដែលមានលក្ខណៈបាទទី1ទិសរបស់វាកែងនឹងប្លង់កំណត់ដោយខ្សែនឹងចំណុចនោះបាទចំណុចណាចំណុចដែលយើងសិក្សាហ្នឹងណាបាទទិសដៅគឺតាមវិធានដៃស្នាមអាងតង់ស្ទេ B របស់យើងគឺស្មើ1 0 E លើ2 pi D សម្រាប់នៅក្នុងសុញ្ញាកាសឬក៏ខ្យល់បាទអញ្ចឹងរូបមន្តដែនម៉ាញេទិកបង្កើតដោយចរន្តត្រង់គឺ B ស្មើ1 0 E លើ2 pi D បាទហើយចំពោះមជ្ឈដ្ឋានផ្សេងផ្សេងគឺ B អាចស្មើ1 0 1 E លើ2 pi D ណាបាទអញ្ចឹងមជ្ឈដ្ឋានផ្សេងពីមជ្ឈដ្ឋានសុញ្ញាកាសហិខ្យល់គឺយើងគុណថែម1 E មួយទៀតបាទដែល E គឺជាចរន្តអគ្គិសនីមានខ្នាតគិតជាអំពែ D គឺជាចម្ងាយមានខ្នាតគិតជាម៉ែត្រ1 0ហ្នឹងគេហៅថាជម្រាបម៉ាញេទិកបាទស្មើ4 pi ក្នុង10សេគន្ធដក7តេស្លាម៉ែត្រក្នុង1អំពែបាទ B គឺជាដែនម៉ាញេទិកមានខ្នាតគិតជាតេស្លាដែលយើងតាមដល់សតេធំណាបាទអញ្ចឹងនេះគឺជារូបមន្តដែនម៉ាញេទិកនៃចរន្តត្រង់គឺ B ស្មើ1 0 E លើ2 pi D បាទតោះឥឡូវយើងខ្សែអនុវត្តលំហាត់មួយលេងលេងសិនបាទអូឥឡូវយើងមើលវិធានដៃស្ដាំម្ដងវិធានដៃស្ដាំចំពោះចរន្តត្រង់បាទវិធានដៃស្ដាំចំពោះចរន្តត្រង់គឺជាវិធានដែលគេប្រើសម្រាប់រកទិសដៅរបស់ដែនម៉ាញេទិកណាបាទនេះបាទនេះរូបវាបាទអញ្ចឹង
ដៃស្ដាំកដោបខ្សែយ៉ាងណាឲ្យមេដៃកន្ធែកចង្អុលទិសដៅចរន្តហើយម្រាមទាំង4ចង្អុលតាមទិសដៅខ្សែដែនម៉ាញេទិកនេះបងប្អូនណែដៃយើងកដោបខ្សែមកមេដៃយើងដាក់ធ្វើមិនដាក់តាមទិសដៅចរន្ត E អញ្ចឹងម្រាមទាំង4គឺជាទិសដៅរបស់ B ហើយនេះ B យើងនេះបាទនេះគឺជាវិធីដៃស្ដាំដើម្បីរកទិសដៅដែនម៉ាញេទិកចរន្តត្រង់បាទតោះឥឡូវយើងបន្តលំហាត់បាទលំហាត់ទី1របស់យើងគេថាខ្សែចម្លងត្រង់មួយឆ្លងកាត់ដោយចរន្ត E ស្មើ 2.5 អំពែក្នុងខ្យល់បាទបាទក៏គណនាដែនម៉ាញេទិកត្រង់ចំណុច M ដែលស្ថិតនៅចម្ងាយ20សង់ទីម៉ែត្រពីខ្សែបាទ20សង់ទីម៉ែត្រគឺជា D ណា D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  ខចូលគូទិសដៅចរន្តអគ្គិសនីនិងទិសដៅដែនម៉ាញេទិកត្រង់ចំណុច M បាទតោះដើម្បីកុំឲ្យខាតពេលយូរបាទក៏គណនាដែនម៉ាញេទិកត្រង់ M អញ្ចឹងដើម្បីរកដែនម៉ាញេទិកត្រង់ M គឺជាដែនម៉ាញេទិកបង្កើតដោយចរន្តត្រង់អញ្ចឹង B នៃចរន្តត្រង់គឺស្មើ 1/E លើ 2π D បាទប៉ុន្តែ E របស់យើងគឺស្មើ 2.5 អំពែហើយ D របស់យើងគឺស្មើ20សង់ទីម៉ែត្របើយើងគិតជាម៉ែត្រស្មើ2ក្នុង10សេគុណដក1ណាសង់ទីគឺដក2ផាត់សូននេះចោល1សល់ដក1ណាហើយខ្នាតគិតជាម៉ែត្រចឹងនាំមកយើងបាន B របស់យើងគឺស្មើ1/0គឺជាជម្រាបម៉ាញេទិកមានតម្លៃស្មើ 4π ក្នុង10សេគុណដក7គុណជាមួយនឹង 2.5 បាទហើយចែកជាមួយនឹង 2π D ណា 2π D D របស់យើងគឺ2.1ណាបាទអញ្ចឹង2 2ដង4អញ្ចឹងអាលើ4អាក្រោម4ស៊ីគ្នាអស់ π ស៊ី1 π អស់10សេគុណអញ្ចឹងផ្នែកខាងលេខគឺនៅសល់ 2.5 ផ្នែកលេខណាអញ្ចឹង10សេគុណដក1រុញលើបានបូក1បូក1ដក7ចោលនៅសល់ដក6បាទអញ្ចឹង B របស់យើងគឺស្មើ 2.5 គុណ10សេគុណដក6តេស្លាណាបាទមើលតើនេះបងប្អូនបាទជាបន្តលំហាត់យើងខគេឲ្យយើងគូទិសដៅចរន្តអគ្គិសនីហើយនឹងទិសដៅរបស់ដែនម៉ាញេទិកបាទអញ្ចឹងទិសដៅរបស់ដែនម៉ាញេទិកត្រង់ចំណុច M បាទអញ្ចឹងអានេះគឺគេឲ្យយើងគូរូបដំបូងរូបរបស់យើងគឺជាខ្សែត្រង់ដំបូងយើងគូខ្សែត្រង់មួយមកបាទហើយបន្ទាប់មកយើងដៅចំណុច M តើចំណុច M នៅចំណាអញ្ចឹងលោកគូសំសន្និបាតថាចំណុច M នៅចំនេះចុះបាទនេះគឺជាចំណុច M ហើយនេះគឺជាចម្ងាយរវាងខ្សែទៅចំណុច M ណាគឺ20សង់ទីម៉ែត្របន្ទាប់មកយើងធ្វើម៉េចទៀតបាទគឺយើងដៅចរន្តដៅចរន្តម៉េចទៅបាទយើងសន្និបាតមកតើចរន្តទៅណាឥឡូវលោកគូសន្និបាតថាចរន្តឡើងលើចុះបាទអញ្ចឹង E របស់យើងគឺមានទិសដៅទៅលើបាទអានេះគឺ E បាទ E បាទនេះគឺជាចំណុច M បាទឥឡូវយើងមើលតើ B ត្រង់ចំណុច M ហ្នឹងគឺវាទៅណាគឺយើងប្រើវិធីដៃស្ដាំវិធីដៃស្ដាំរបស់យើងគឺយើងដាក់ដៃមកបងប្អូនគឺយើងដាក់ដៃម្រាមដៃនេះបាទគឺយើងដាក់ដៃតាមនេះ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 បងប្អូនមើលនេះណាមេដៃរបស់យើងគឺដាក់តាមទិសដៅចរន្តមកហើយម្រាមទាំង4យើងកដោបមកកដោបខ្សែហ្នឹងមកបាទយើងទៅមើលឡើងគូយើងវិញណាបាទនេះខ្ញុំធ្វើសង្សារនឹងបានបាទនេះនេះនេះអញ្ចឹងនៅពេលដែលយើងកដោបមកអញ្ចឹងមេដៃយើងទៅលើអញ្ចឹងម្រាមដៃរបស់យើងនៅពេលដែលប៉ះចំណុច M គឺវាចូលក្នុងអញ្ចឹងមានន័យថា B ត្រង់ចំណុច M គឺមានទិសដៅចូលក្នុង
ឬចូលក្នុងគឺយើងអាចប្រើនិមិត្តសញ្ញាបានណានិមិត្តសញ្ញាចូលក្នុងគឺខ្វែងអញ្ចឹង B ត្រង់ចំណុច M គឺមានទិសដៅចូលក្នុងបាទនេះគឺ B បាទលោកគ្រូគូបានស្អាតណាបាទនេះគឺ B បាទបាទអឺសូមបញ្ជាក់ថាខ្វែងគឺជានិមិត្តសញ្ញាចូលក្នុងណាបាទហើយដល់ពេលចុចគឺជានិមិត្តសញ្ញាចេញក្រៅបាទបាទសម្រាប់លំហាត់យើងគឺចប់តែប៉ុណ្ណេះបាទឥឡូវចូលដល់លំហាត់មួយទៀតតែម្ដងទៅបាទលំហាត់ទី2គេថាខ្សែចម្លងត្រង់វែងមួយឆ្លងកាត់ដោយចរន្ត E ស្មើ3អំពែក្នុងចោលកកគណនាដែនត្រង់ចំណុច O ដែលស្ថិតនៅចម្ងាយ30សង់ទីម៉ែត្រពីខ្សែខគណនាចម្ងាយពីចំណុចពីខ្សែទៅចំណុច P ដែលមានដែនម៉ាញេទិក10សេគុណ5តេស្លាបាទបាទតោះអញ្ចឹងចំណុចទី1របស់យើងគឺមានន័យថាយើងចង់បាន B ហើយចំណុចទី2គឺយើងចង់រក D ណាតោះដើម្បីកុំឲ្យខាត់ពេលយូរតោះបាទចម្លើយកគណនាដែនម៉ាញេទិកត្រង់ O អញ្ចឹងដែនម៉ាញេទិកត្រង់ O គឺជាដែនម៉ាញេទិកបង្កើតដោយចរន្តត្រង់អញ្ចឹង B នៃចរន្តត្រង់គឺស្មើ1 0 E លើ2 pi D ណាប៉ុន្តែ E របស់យើងគឺស្មើ3អំពែ D របស់យើងគឺស្មើ30សង់ទីម៉ែត្រយើងបែក1ម៉ែត្រគឺសង់ទី12 12ផាត់សូនចោល1នៅសល់ដក1បាទខ្នាតគឺជាម៉ែត្រអញ្ចឹងនាំឲ្យ B របស់យើងគឺស្មើ1 0 1 0គឺ4ផៃក៏10សង់17គុណជាមួយ EE របស់យើងគឺ3ចែកជាមួយនឹង2ផៃ D D របស់យើងគឺ3ក៏10សង់ដក1បាទតោះ3ស៊ីជាមួយ3អស់នេះផៃស៊ីជាមួយផៃអស់4ចែកជាមួយនឹង2គឺស្មើជាមួយនឹង2គុណឲ្យ10សៃគុណដក1រញឡាលើបានបូក1ផាត់ដក7ចោលនៅសល់ដក6ហើយខ្នាតរបស់នេះគឺជាទេស្លាអញ្ចឹង B ត្រង់ O របស់យើងគឺមានតម្លៃស្មើ2គុណ10សេគុណដក6ទេស្លាបាទដូច្នេះលំហាត់របស់យើងគឺកចប់ឥឡូវយើងក្រោកខម្ដងខរោគចងាយណាបាទខរោគចងាយពីខ្សែទៅចំណុច P ណាដែលមានដែនម៉ាញេទិក10សេគុណ5ទេស្លាបាទឥឡូវនេះគេប្រាប់ B គេឲ្យយើងរោគ D វិញអញ្ចឹងយើងអាចរកតាមរូបមន្តអានេះលោកគ្រូតាំងដោយ B' ណា B' គឺមានតម្លៃស្មើប៉ុណ្ណេះ B' ស្មើ1 0 E លើ2 pi D' ណាឥឡូវយើងចង់បានចម្ងាយគឺចង់បាន D' នាំឲ្យ D' គឺស្មើ B D ចែកបងថានេះគុណអញ្ចឹង B គុណបងថានេះវិញចែកអញ្ចឹងនាំឲ្យ D' របស់យើងគឺស្មើ1 0 E លើ2 pi B' បាទតោះឥឡូវយើងចង់បាន D' យើងជួយឲ្យចូលមកបាទ E របស់យើងគឺស្មើ3អំពែដែល B' របស់យើងគឺ10សេគុណ15ណាហើយ1 0របស់យើងគឺជម្រាបម៉ាញេទិកគឺស្មើជាមួយនឹង4ផៃក៏10សេគុណ17អដែលណាតោះនេះ4ផៃក៏10សេគុណ17គុណជាមួយ E របស់យើងគឺ3ហើយចែកជាមួយនឹង2ផៃ B' B' 10សេគុណ15ណាអញ្ចឹងផៃស៊ីជាមួយផៃអស់4ស៊ីជាមួយ2បាន2អញ្ចឹង2 3ដង6នេះចម្លើយបាន6 10សេគុណដក5រុញលើបានបូក5បូក5ដក7ចោលម្សិលដក2បាទដូច្នេះ D របស់យើង D' របស់យើងដែលជាចម្ងាយពីខ្សែទៅចំណុច P ហ្នឹងគឺមានតម្លៃស្មើ6គុណ10សេគុណដក2ខ្នាតគិតជីម៉ែនបាទចម្លើយលំហាត់ទី2គឺចប់បាទបានសម្រាប់ពេលនេះដែរគឺ
មេរៀនទី1របស់យើងគឺសម្រាប់ត្រឹមតែប៉ុណ្ណឹងបាទសូមរងចាំទស្សនាភាគទី2ដែលជាភាគបន្តបាទភាគទី2យើងនឹងរៀនអំពីដែនម៉ាញេទិកផ្គូបដែលបង្កើតឡើងដោយចរន្តត្រង់2ឬខ្សែត្រង់2ណាបាទសម្រាប់ពេលនេះសូមអរគុណណាសូមជម្រាបលាសំណាងល្អគ្រប់គ្នាបាយបាយ